កូនស្រីស្ត្រីរងគ្រោះថ្នាក់ដល់ជីវិតក្រោយសម្រាលកូនរួចស្នើឲ្យមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងចេញមុខទទួលខុសត្រូវនិងសុំទោសគ្រួសារនាងជាសាធារណៈថ្លែងប្រាប់អ្នកសារព័ត៌មានតាមទូរស័ព្ទនៅរសៀលថ្ងៃទី9ខែឧសភានេះអ្នកនាងថងកំហេងកូនស្រីរបស់សពស្ត្រីឈ្មោះច័ន្ទស្រីណុចដែលបានទទួលអនិច្ចកម្មក្រោយសម្រាលកូនរួចនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងបានស្នើឲ្យប្រធានមន្ទីរពេទ្យបង្អែកមួយនេះចេញមុខទទួលខុសត្រូវនិងសុំទោសគ្រួសារនាងជាសាធារណៈជំវិញការប្រព្រឹត្តសម្ដីអសុរោះនិងកង្វះភាពទំនួលខុសត្រូវធ្វើប្រហែសដែលបង្កឲ្យម្ដាយរបស់អ្នកនាងស្លាប់អ្នកនាងថងកំហេងអះអាងថាអ្នកនាងជាកូនស្រីទី3ក្នុងចំណោមបងប្អូន6នាក់និងជាម្ចាស់កណី Facebook ឈ្មោះថាសៃលាក់2ដែលបានបង្ហោះសាររៀបរាប់ករណីម្ដាយនាងទទួលមរណភាពកាលពីយប់ថ្ងៃទី8ខែឧសភាឆ្នាំ2024ដើម្បីសុំឲ្យមានការទទួលខុសត្រូវពីសំណាក់ក្រុមគ្រូពេទ្យនិងកែប្រែចំណុចមួយចំនួនលើភាពកង្វះក្រមសីលធម៌របស់ក្រុមគ្រូពេទ្យរដ្ឋមួយចំនួនធំដែលបាននឹងកំពុងប្រើពាក្យសម្ដីអសុរោះក្នុងសកម្មភាពការងារប្រចាំថ្ងៃមកលើអ្នកជំងឺនិងអ្នកកំដរអ្នកជំងឺអ្នកនាងថងកឹមហេងបញ្ជាក់មូលហេតុដែលម្ដាយនាងបានស្លាប់តាំងពីថ្ងៃទី30ខែមេសាឆ្នាំ2024ប៉ុន្តែនាងទើបនឹងផុសនៅយប់ថ្ងៃទី8ខែឧសភាយ៉ាងដូចនេះថាចាស់បងមូលហេតុដែលមហាជនឆ្ងល់ថាហេតុអ្វីម្ដាយខ្ញុំស្លាប់យូរថ្ងៃទើបតែផុសនោះគឺខ្ញុំចង់ជម្រាបបងនិងប្រជាពលរដ្ឋខ្មែរថាមិនមែនខ្ញុំមិនចង់ផុសភ្លាមៗទេប៉ុន្តែគ្រួសារខ្ញុំកំពុងមានទុក្ខបាត់បង់សាច់ញាតិដ៏ជិតស្និទ្ធនិងជាប់រវល់បុណ្យបូជាសពទើបតែរួចរាល់នៅថ្ងៃម្សិលមិញនេះថ្ងៃទី8ខែឧសភាបានខ្ញុំតាំងអារម្មណ៍សរសេរព័ត៌មាននេះឡើងដើម្បីស្វែងរកភាពយុត្តិធម៌ជូនគ្រួសាររបស់ខ្ញុំអ្នកនាងថងកឹមហេងបន្តថាបំណងគ្រួសារនិងអ្នកនាងផ្ទាល់គឺចង់ឲ្យខាងមន្ទីរពេទ្យចេញមុខទទួលខុសត្រូវលើទង្វើមន្ត្រីបុគ្គលិកពេទ្យដែលខ្វះវិជ្ជាជីវៈដល់ថ្នាំជូនម្ដាយអ្នកនាងពិសាទាំងដែលមិនបានបើករបាយការណ៍ពេទ្យពិនិត្យមើលឲ្យបានច្បាស់ខ្វះការទទួលខុសត្រូវលើអាជីពវិជ្ជាជីវៈកង្វះក្រមសីលធម៌ជាមន្ត្រីបម្រើការងារសាធារណៈរបស់រដ្ឋដែលបណ្ដាលឲ្យម្ដាយអ្នកនាងស្លាប់ដោយទុកពេលត្រឹមម៉ោង 17:00 នាទីល្ងាចនេះជាកំហិតបើខាងមន្ទីរពេទ្យមិនចេញមុខធ្វើកិច្ចការងារទាំងអស់ខាងលើនេះទេអ្នកនាងនិងគ្រួសារនឹងចាត់វិធានការផ្សេងទៀតមិនខានតែបើតាមមន្ត្រីមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងតាក់ទងមកអ្នកនាងផ្ទាល់គឺខាងមន្ទីរពេទ្យនឹងចេញលិខិតសូមទោសជាសាធារណៈនៅមុនម៉ោង 5:00 ល្ងាចនេះដែរដូច្នេះអ្នកនាងនិងគ្រួសារនឹងរងចាំមើលសូមបញ្ជាក់ថាកាលពីរាត្រីថ្ងៃទី8ខែឧសភាអ្នកនាងថងកឹមហេងដែលជាម្ចាស់កណី Facebook ឈ្មោះថាសៃលាក់2បានបង្ហោះសាររៀបរាប់អំពីស្ថានភាពជំងឺម្ដាយនាងដែលត្រូវសម្រាលបុត្រមុនខែហើយដោយសារតែពេទ្យគ្មានទំនួលខុសត្រូវលើការពិនិត្យមើលសុខភាពម្ដាយនាងនិងខ្វះចន្លោះលើវិជ្ជាជីវៈជាគ្រូពេទ្យបានបង្កឲ្យម្ដាយនាងបាត់បង់អាយុជីវិតក្រោយសម្រាលកូនដែលមានអាយុ8ខែរួចនៅថ្ងៃទី30ខែមេសាក្រោយពីចូលសម្រាប់ជាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងកាលពីថ្ងៃទី22ខែមេសាមកនោះជំវិញករណីខាងលើនេះសារព័ត៌មានបានព្យាយាមសុំការបំភ្លឺពីលោកកសិលាប្រធានមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងដែរតែលោកចូលមើលសារ Telegram ក្រោយពីមិនលើកទូរស័ព្ទហើយបន្តមិនផ្ដល់ការឆ្លើយតបគណៈដែលលោករឿងប៊ុនរ៉េតប្រធានមន្ទីរសុខាភិបាលខេត្តបាត់ដំបងមិនលើកទូរស័ព្ទតែបានខលចូលជាច្រើនដងនោះយ៉ាងណាលោកសៀមបណ្ឌិតអភិបាលរងនៃគណៈអភិបាលខេត្តបាត់ដំបងនិងជាមន្ត្រីនាំពាក្យបានមានប្រសាសន៍ឆ្លើយតបតាមប្រព័ន្ធ Telegram ថាករណីខាងលើនេះអាយដាមអភិបាលខេត្តទទួលជ្រាបនិងចាត់តាំងឲ្យក្រុមការងារជំនាញនៃមន្ទីរសុខាភិបាលចុះស្រាវជ្រាវស៊ើបអង្កេតហើយបន្ទាប់ពីមានការចុះផ្សាយរបស់កូនស្រីជនរងគ្រោះដូច្នេះកិច្ចការងារនេះយ៉ាងណានោះនៅមិនទាន់អាចប្រាប់បាននៅឡើយទេបើស្ថិតក្នុងការចុះស៊ើបអង្កេតរបស់មន្ត្រីជំនាញនៅឡើយប៉ុន្តែទោះជាយ៉ាងណាមន្ត្រីខេត្តមិនប្រងើយកន្តើយលើករណីនេះទេគួរជម្រាបជូនថា
ករណីរិះគន់របស់បងប្អូនប្រជាពលរដ្ឋលើសេវាសុខាភិបាលរបស់រដ្ឋសម្រាប់មន្ទីរពេទ្យបង្អែកតាមបណ្ដាឃុំស្រុកខេត្តមួយចំនួននៅតែបន្តកើតមានជាហូរហែបើទោះបីប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីដែលទើបនឹងផុតអាណត្តិថ្មីនេះបានស្នើឲ្យក្រុមគ្រូពេទ្យរដ្ឋមួយចំនួនដូរឥរិយាបថលើក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនឲ្យបានល្អប្រសើរក្នុងនាមជាអ្នកជួយសង្គ្រោះ
ទៅកាន់អ្នកជំងឺនិងពលរដ្ឋផ្សេងទៀតដែលបានទៅទទួលសេវាសុខាភិបាលរបស់រដ្ឋប៉ុន្តែទោះជាយ៉ាងណាក៏ដោយបុគ្គលិកសុខាភិបាលរបស់រដ្ឋមួយចំនួននៅតែមិនព្រមកែប្រែទម្លាប់អាក្រក់របស់ខ្លួននោះឡើយនឹងតែងតែបង្កឲ្យមានការស្តីបន្ទោសពីពលរដ្ឋជាបន្តបន្ទាប់ផងដែរជាក់ស្ដែងដោយករណីខាងលើនេះគឺជាឧទាហរណ៍ស្រាប់ ជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមេដាបេដានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអានន
និង សូមអរគុណ ស្លាក់ក្រែនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក